សម្ដេចធិបតីធីនីអះអាងថាក្រោយព្រះជិចហ្វូណនដេជោសាងសង់រួចនឹងមិនធ្វើឲ្យកម្ពុជាបាត់បង់ទឹកដីនោះទេ ពេលវេលាល្អ ពេលវេលាជាមួយគ្រុឌសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសធានាអះអាងថាក្រោយគម្រោងព្រែកជីកហ្វូណនដេជោសាងសង់រួចហើយនោះកម្ពុជានឹងមិនបាត់បង់ទឹកដីរបស់ខ្លួនឡើយប៉ុន្តែផ្ទុយទៅវិញនឹងធ្វើឲ្យអធិបតេយ្យភាពកម្ពុជាកាន់តែរឹងមាំម្ចាស់ការតាមរយៈការវិនិយោគគ្រប់គ្រងដោយក្រុមហ៊ុនខ្មែរសម្ដេចធិបតីមានប្រសាសន៍ថាខ្ញុំធានាអះអាងថាពេលដែលគម្រោងនេះហើយគម្រោងព្រែកជីកហ្វូណនដេជោធ្វើហើយកម្ពុជានឹងមិនមានការបាត់បង់ទឹកដីនៅភាគខាងត្បូងភាគខាងកើតនៃទន្លេនេះទេហើយយើងក៏មិនបាត់បង់អធិបតេយ្យភាពនៃការប្រើប្រាស់ផ្លូវទឹកនៃព្រែកជីកនេះផងដែរខ្ញុំហ៊ានធានាក្នុងពិធីបើកការដ្ឋានជាផ្លូវការព្រែកជីកហ្វូណនដេជោនៅព្រែកតាកែវស្ថិតនៅឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលនៅថ្ងៃនេះសម្ដេចធិបតីបានថ្លែងបន្តទៀតថាការធ្វើឲ្យគម្រោងព្រែកជីកហ្វូណនដេជោលេចចេញជារូបរាងនារយៈពេល5ឆ្នាំទៀតនឹងធ្វើឲ្យមនុស្សមួយចំនួនកត់តំណងគ្នាភ័យព្រួយនិងសង្ស័យរឿងបាត់បង់អធិបតេយ្យជាតិបានឃើញកាន់តែច្បាស់និងលែងសង្ស័យទៀតព្រោះគម្រោងនេះមិនត្រឹមតែនាំឲ្យពលរដ្ឋខ្មែរបានប្រយោជន៍នោះទេតែរក្សាទឹកដីថែមទៀតដូចនេះដើម្បីគូបញ្ជាក់ថាគម្រោងព្រែកជីកហ្វូណនដេជោនឹងមិនធ្វើឲ្យបាត់បង់អធិបតេយ្យជាតិសម្ដេចធិបតីបានឲ្យរួមគ្នាសាមគ្គីធ្វើយ៉ាងណាត្រូវនាំគ្នាធ្វើឲ្យគម្រោងព្រែកជីកហ្វូណនដេជោទទួលបានជោគជ័យផងដែរពេលវេលាល្អពេលវេលាជាមួយគ្រុឌ